អូខេតាមការសន្យាពីវីដេអូមុនយើងនឹងជួបគ្នានៅវីដេអូវិភាគនៅក្នុងការព្យាករណ៍ទិសដៅសន្ទុះប្រាក់ដុល្លារឡើងឬក៏ចុះដោយសារតែការសម្រេចចិត្តនៃការទម្លាក់ឬក៏តម្លើងអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកអញ្ចឹងនៅក្នុងវីដេអូមួយនេះអ្នកនរគ្នានឹងមានទំនុកចិត្តថាតើទិសដៅប្រាក់ដុល្លារឡើងឬក៏ចុះអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងធ្វើការវិភាគទៅលើទិន្នន័យជាក់ស្ដែងពីរចំណុចធំៗដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងតែងតែផ្ដោតផ្ចង់សំខាន់មែនទែនមុននឹងធ្វើការសម្រេចចិត្តលើ rate decision ទី1គឺយើងនឹងវិភាគទៅលើតម្លៃអតិផរណាដែលចេញផ្សាយជាក់ស្ដែងហើយទី2យើងនឹងធ្វើការវិភាគទៅលើកម្រិតទីផ្សារការងាររបស់សហរដ្ឋអាមេរិកដែលចេញផ្សាយជាក់ស្ដែងដូចគ្នាអញ្ចឹងដោយអ្នកទាំងនេះដឹងស្រាប់ហើយថាមុននឹងការសម្រេចចិត្តរបស់ធនាគារកណ្ដាលតែងតែមើលទិន្នន័យជាក់ស្ដែងពីរគឺទី1ទិន្នន័យជាក់ស្ដែងអំពីអតិផរណានិងទិន្នន័យជាក់ស្ដែងអំពីទីផ្សារការងារប្រសិនបើជាយើងក្រឡេកមើលពីទិន្នន័យជាក់ស្ដែងនៃអតិផរណាគឺទើបតែចេញផ្សាយថ្មីនេះគឺមានចំនួន 2.7% ទល់ជាមួយនឹងការព្យាករណ៍ 2.7% ដូចគ្នានេះសបញ្ជាក់ឃើញថាតម្លៃអតិផរណាគឺមានការធ្លាក់ចុះជាសញ្ញាមួយដែលល្អសម្រាប់ប្រាក់ដុល្លារមូលហេតុដែលនាំឲ្យតម្លៃនៃអតិផរណាមានការធ្លាក់ចុះនេះគឺដោយសារតែយើងឃើញថាតម្លៃធម្មពលមានការធ្លាក់ចុះដែលជាបច្ច័យនាំឲ្យប្រាក់ដុល្លារកើនឡើងហើយកន្លងទៅថ្មីនេះលោកប្រធានាធិបតីដូណាល់ត្រាំទើបតែចេញសេចក្តីថ្លែងការណ៍ថាគាត់នឹងចង់ឲ្យតម្លៃប្រេងមានការធ្លាក់ចុះទាបជាងនេះបន្ថែមទៀតផងដែរប្រសិនបើជាយើងកលេចមើលទៅលើតម្លៃប្រេងកាលពីពាក់កណ្ដាលឆ្នាំមុនគឺមានតម្លៃ $73.7 ក្នុង1បារ៉ែលតែឥឡូវនេះគឺមានតម្លៃត្រឹមតែ $59.4 ក្នុង1បារ៉ែលតែប៉ុណ្ណោះមូលហេតុមួយទៀតដែលនាំឲ្យតម្លៃអតិផរណាមានការធ្លាក់ចុះនេះគឺដោយសារតែ PPI ដែលយើងហៅថា Producer Price Index បានន័យថាជាចំនួនតម្លៃនៃការផលិតនៅផលិតផលសរុបដែលលក់ចេញដោយផលិតករយើងឃើញថាក៏មិនមានការលោតឡើងខ្លាំងផងដែរតែប្រសិនបើជាយើងក្រឡេកមើលទៅកំណើនប្រាក់ឈ្នួលថៃបិទតែមិនមានការកើនខ្លាំងក៏ប៉ុន្តែមានការកើនជាមធ្យមផងដែរនិងចំណុចចុងក្រោយគឺយើងឃើញថា retail sale ការលក់រាយថ្មីនេះគឺមានការចេញផ្សាយមកទិន្នន័យគួរឲ្យកត់សម្គាល់បានន័យថាល្អចឹងកត្តាទាំង4នេះគឺជាកត្តាដែលជំរុញឲ្យតម្លៃអតិផរណាមានការធ្លាក់ចុះជាសញ្ញាល្អសម្រាប់ប្រាក់ដុល្លារផងដែរអញ្ចឹងអ្នកនរគ្នាច្បាស់ជាមានសំណួរឲ្យថាតើប្រសិនបើជាទិន្នន័យ CPI 2.7% ជាមួយនឹងមូលហេតុ4ចំណុចដែលបងបានលើកឡើងដែលជាសញ្ញាល្អសម្រាប់ប្រាក់ដុល្លារបែបនេះថាតើធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងមានផែនការទម្លាក់ដែរឬទេសម្រាប់អត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់ដដែលយោងតាមទិន្នន័យ Fed Watch Tool របស់ CME Group បានបង្ហាញថា 95.6% គឺអាចនឹងរក្សាអត្រាការប្រាក់ដដែលហើយចំណែកមានតែ 4.4% ប៉ុណ្ណោះដែលនឹងធ្វើការទម្លាក់អត្រាការប្រាក់នឹងយោងទៅតាមទិន្នន័យដែលទើបតែ release ចេញថ្មីនេះគឺអតិផរណាធ្លាក់ពី 3.1% មក 2.7% និងបច្ច័យមួយចំនួនដូចជាតម្លៃធម្មពលមានការធ្លាក់ចុះ PPI ក៏មិនលោតខ្លាំងហើយប្រាក់ឈ្នួលក៏កើនឡើងល្មមហើយនឹងទិន្នន័យនៃការលក់រាយក៏មានភាពល្អប្រសើរនេះអាចជាបច្ច័យមួយដែលធ្វើឲ្យធនាគារកណ្ដាលអាចនឹងរក្សាអត្រាការប្រាក់ដដែល